ងាត់ផ្លូវដើរចាគាត់ផ្លូវដើរគ្រួសារខ្ញុំអូចាបាទនៅណាវិញបងផ្លូវដើរនៅក្នុងភូមិពូឃុំស្លាស្រុកសំរោងខេត្តតាកែវនៅក្នុងភូមិស្លាស្រុកសំរោងខេត្តតាកែវនៅក្នុងបងភូមិកសោជាប់ចាចាបាទផ្ទះនោះរបៀបមិនវិញបងចាដីដីហ្នឹងណាហ្នឹងអឺពីដើមឲ្យម៉ែខ្ញុំទិញអឺពីឈ្មោះរបស់ឈ្មោះហ្នឹងទៅជាពូដែលតំណងមួយខ្ញុំហ្នឹងចាហើយពេលដែលម៉ែខ្ញុំទិញហ្នឹងទិញនៅ2002ហើយក៏មានឈ្មោះហាត់ចន្ទាដែលតំណងបាត់ផ្លូវដើរគ្រួសារខ្ញុំគាត់ផ្ដិតមួយដៃទល់មុខធានធំធ្វើសាក់សៃដឹងលឺដែរចាតែពេលគាត់គ្រួសារខ្ញុំតាំងពីទិញនៅឆ្នាំ2002ដើររហូតដល់ដែរមានរឿងអីជាមួយនឹងគ្នាទេតមកដល់ឆ្នាំ2016បានគាត់សុំម៉ែខ្ញុំធ្វើរបងម៉ែខ្ញុំក៏បានឲ្យគាត់បៃធ្វើរបងទៅអ្នកណាគេដាក់សុំបងកាត់បន្តិចអូកាត់ហាត់ចន្ទាហ្នឹងសុំម៉ែខ្ញុំបៃធ្វើរបងថ្មីចាតពូគាត់បៃឲ្យគាត់មិនបានធ្វើរបងគាត់ចាក់ដីបាត់ផ្លូវគ្រួសារខ្ញុំតែម្ដងនៅឆ្នាំ2016ដីគាត់ចង់និយាយថាចេះដាក់ចាក់ដីបាត់ផ្លូវហ្នឹងរបៀបមិនបងផ្ទះគាត់នៅជាប់ផ្ទះបងឬមកក៏មិនចាស់គាត់នៅខាងមុខផ្ទះខ្ញុំនៅជាប់ខ្នោចជាតិហើយផ្ទះខ្ញុំនៅខាងក្រោយផ្ទះបងស្រីគាត់មួយទៀតបងឈប់សិនចាំមើលថាមកក្បាលដីហ្នឹងគឺមានផ្ទះ3ដែលផ្ទះ3ហើយបងតំបូងហ្នឹងគឺផ្ទះហាក់ចន្ទាហ្នឹងបាទចាតែលពូដែលមានបញ្ហាហ្នឹងបន្តមកផ្ទះបងស្រីគាត់ហើយបន្តមកទៀតហ្នឹងគឺផ្ទះបងបាទបាទចាបាទហើយបន្តមកចង់និយាយថាចេះនៅក្នុងដីហ្នឹងគឺមានផ្លូវគៀនមួយសម្រាប់ចេញចូលអីចឹងទៅបន្តឥឡូវគឺគាត់មកដល់មុខហ្នឹងមកមានផ្លូវគៀនមួយអឺសម្រាប់ចេញចូលតាំងពីដើមមកតាំងពីចតាគាត់នៅចាហើយបន្ទាប់មកគាត់សុំម៉ែខ្ញុំធ្វើរបងគាត់ចាក់ដីបាត់ផ្លូវនៅ2016ហ្នឹងម៉ែខ្ញុំក៏បានទៅជំរាបអាជ្ញាធរភូមិឃុំស្រុកខេត្តគាត់ចង់មកបាត់ផ្លូវឲ្យគ្រួសារខ្ញុំវិញនៅឆ្នាំ2016ហ្នឹងយោងតាមបោះតឡាការតឡាដំងខេត្តតាកែវចាស់ចា៎ពេលនោះឈ្មោះលត់ជើងហើយនឹងហាក់ចន្ទាដាច់ស្រេចនៅឆ្នាំ2001ចឹងណាចាចាបាទដល់ហើយគាត់នៅតែពំពេញបាត់ផ្លូវដើរគ្រួសារខ្ញុំហូតប្តឹងគ្រួសារខ្ញុំតាំងពីឆ្នាំ2016មកដល់ឆ្នាំ2023នេះអត់ទាន់មានដំណោះស្រាយទេតែបងអាបងខ្ញុំសុំសួរបន្តិចការបាត់មុនដំបងដែលគាត់មកបាត់ផ្លូវនឹងគ្រួសារបងហើយគ្រួសារគាត់មានឈ្លោះគ្នាទេអឺអត់ដែរឈ្លោះគ្នាអីទេតាំងពីម៉ែខ្ញុំពេញតែ2002រហូតមកដល់2016ហ្នឹងអត់ដែរឈ្លោះគ្នាទេតែគាត់នៅក្នុងផ្លូវនៅក្នុងផ្លង់ដែលតែងដូរលក់ដីហ្នឹងគេមានដាក់បច្ចៈតាក់ទងទៅនឹងផ្លូវចូលអត់ផ្លូវចាញ់ចូលមានបោះតឡាការចែកឲ្យលុតជឿងឲ្យហាក់ចន្ទាដាច់ស្រេចមានបច្ចៈថាផ្លូវដើរហើយអាជ្ញាធរចូលអនុវត្តហ្នឹងតាមបោះតឡាការទៀតបោះតឡាការខេត្តកែវតែដីដែលបងទិញក្រោយហ្នឹងបងដេញបងទិញពីណាគេបងទិញពីខាងលពូដែលនៅមុខហ្នឹងឬមកក៏ទិញពីខាងបងស្រីគាត់ទិញពីពូគាត់ពូលុតជឿងអូគាត់លក់ដីក្នុងផ្ទះឲ្យបងម៉ែខ្ញុំហ្នឹងទៅរស់នៅបាត់ដំបងទៅសប្ដាហ៍ហ្នឹងអូគាត់ទៅប្រពន្ធចាចាទៅ2002មកណាចាចាបងចឹងនិយាយថាចាបងបើសិនជានៅក្នុងកដាដែលចេញពីខាងតឡាការមកមានឯកសារច្បាស់លាស់ត្រឹមត្រូវដែលគេបែងចែកអាដីដែលដើរហ្នឹងចុះហេតុអីបងគាត់មកធ្វើទៀតគាត់នៅតែបំពេញក៏អត់ខ្លាចអាជ្ញាធរឃុំឃុំស្រុកខេត្តទេចាសំបីតាប៉ូលីសហៅទៅសម្រាប់សម្រួលនៅតប៉ូលីសហ្នឹងក៏គាត់ឡើងអង្គុយលើតប៉ូលីសដែរអូគាត់អត់គាត់ខ្ញុំមានវីដេអូទៀតខ្ញុំមានវីដេអូឲ្យចែកមើលក៏បានចា៎នេះវីដេអូហ្នឹងអុយណាស់មានហ្នឹងបាននេះដែរមេភូមិមេឃុំច្បាយស្រុកពីរចំនួនហើយទទួលដឹងលឺថាផ្លូវធ្លាប់មានណាតាំងពីសម័យសង្កាត់លំដោះបានឆ្នាំ1979ហើយស្នាមេដៃប្រជាជននៅក្នុងភូមិពូឃុំឆ្លាតកំឡងខាត់តកៅហ្នឹង400គ្រួសារជាងផ្អិតនៅឆ្នាំ2010 2023នេះក៏ផ្អិតដែរចា៎ចា៎បន្តែនៅតែអត់
ដោះស្រាយបានចាតែខ្ញុំគាត់នឹកចង់និយាយចែបងសុំកាត់បន្តិចខ្ញុំក៏ប៉ុន្តែឆ្ងល់ថាបើកដាឯកសារចេញពីតឡាការមករបៀបមិនហីគេយើចង់និយាយថាវាត្រូវតែធ្វើតាមនឹងហីចង់ហេតុអីបើជាគាត់ដែរតែបំពេញហើយអាញាធោះធ្វើការនឹងអត់ចេញបងអាញាធោះចេះចាញ់ខ្ញុំសុំរៀបរាប់ពីរឿងដើមចាគាត់ប្តឹងគ្រួសារខ្ញុំតាំងពីឆ្នាំ2016ហើយចឹងណាចាខ្ញុំសុំរៀបរាប់ពីដើមមកប្តឹងគ្រួសារខ្ញុំពី2016ហ្នឹងពេលដែលគាត់ចាក់ដៃបិទផ្លូវតាហ្នឹងម៉ែខ្ញុំបានទៅជម្រាបមេភូមិមេឃុំនិងចៅហ្វាយស្រុកគាត់ក៏ចោះមកមើលផ្លូវបើផ្លូវគ្រួសារខ្ញុំវិញអនុវត្តតាមបោះតុលាការសាលាដំបងខេត្តកោចាស់ពេលនឹងចាក់ឈ្មោះលុតឈឿងហើយនឹងហាត់ចន្ទាបច្ចុប្បន្នស្ដាយនៅឆ្នាំ2001ហើយឈ្មោះហាត់ចន្ទាមិនសុខចិត្តបានឡើងទៅប្រឹងនៅតុលាការខេត្តកោនៅឆ្នាំ2016ទីដងតុលាការខេត្តកោក៏បានកាត់ក្តីទុកផ្លូវគ្រួសារខ្ញុំដល់ដដែលតាមបោះតុលាការខេត្តកោចាស់ចា៎បាទថាប់ចន្ទានមិនសុខចិត្តទៀតបានឡើងទៅប្តឹងនៅសាលាឧត្តរនៅឆ្នាំ2017ពីរដងទៀតសាលាឧត្តរក៏បានកាត់ក្តីទុកផ្លូវឲ្យគ្រួសារខ្ញុំដើរដដែលតាមបោះតុលាការសាលាដំបងខេត្តកោចាស់ដែរហើយក៏ថាប់ចន្ទានមិនសុខចិត្តចា៎ណាគាត់មិនសុខចិត្តទៀតឡើងមកប្តឹងនៅតុលាការកំពូលនៅឆ្នាំ2018តុលាការកំពូលកាត់តែមួយដងគត់កាត់ថ្ងៃហ្នឹងសម្រាប់ថ្ងៃហ្នឹងទៅឲ្យម៉ែខ្ញុំប្រគល់ផ្លូវដើរទៅតឹង3ម៉ែត្របណ្ដោយ13ម៉ែត្រកន្លះនេះទៅឲ្យឈ្មោះហាក់ចន្ទាធ្វើជាកម្មសិទ្ធិអញ្ចឹងណាចា៎អញ្ចឹងបានតុលាការកំពូលចុះអនុវត្តនៅឆ្នាំ2019ហើយថាតុលាការខេត្តខេត្តកៅគាត់ចុះមកអានតាមក្រមហ្នឹងក៏ឡើងឡានទៅវិញអស់ទៅហើយគ្រួសារខ្ញុំគាត់ធ្វើរបងក៏សុំរៀបរៀងគាត់មិនឲ្យធ្វើទេពីព្រោះផ្លូវដើរគ្រួសារខ្ញុំមានតែមួយហ្នឹងណាចា៎អត់មានផ្លូវដើរផ្សេងទេហើយសុំបីអាជ្ញាធរមេភូមិមេអីក៏ទទួលដឹងលឺរបស់ប្រជាជននៅក្នុងភូមិពូឃុំស្វាសុខសម្រោងនេះដឹងលឺថាផ្លូវហ្នឹងមានតាំងពីដើមមកខ្ញុំអាយុ40ឯងកើតមកមានតែផ្លូវហ្នឹងចាឯងឲ្យខ្ញុំដើរទៅតាមណាតាំងពីយាយតាគាត់នៅរួមហើយឡើយអត់ពីតានៅដល់កូនឥឡូវបងខ្ញុំសុំសួរមួយទៀតចុះគ្រួសារបងស្រីគាត់តើមានធ្វើការតវ៉ាជាមួយបងអត់ទេគ្រួសារបងស្រីហ្នឹងពីមុនគាត់ចូលមកត្រូវគ្នាតែពេលត្រូវប្អូនអញ្ចឹងទៅបងឲ្យត្រូវនឹងព្រួតដៃគ្នាបងឲ្យមើលតាមវីដេអូហ្នឹងពីរនាក់ជេម៉ែខ្ញុំហ្នឹងពីអ្នកបងប្អូនហ្នឹងគាត់សុំតែបន្តមួយសិនឥឡូវសុំចាំបន្តិចបងខ្ញុំសុំបន្តមួយសិនណាខ្ញុំសុំបន្តិចពីខាងប្រមនសាស្ត្របែបគាត់ផ្ញើព័ត៌មានពាក់ព័ន្ធមួយនៅគ្រូថ្នាក់ចរាចរណ៍សិពៅធន់ធ្ងរខ្លាំងមែនតើនៅខាងពញាពុនណាចាំបន្តិចណាឲ្យរូបភាពប្រមិត្តគាត់មើលបន្ថែមបាទករណីនេះសុំឡានពេទ្យឥឡូវនេះដឹងថាទៅដល់ហើយឬក៏នៅព្រោះបងតែគាត់ forward មកឲ្យយើងមើលបន្ថែមនេះជប់ចាំបន្តិចបងប្អូនរបស់យើងស្ដាប់សំឡេងបងស្រីតែគាត់រាយការណ៍ហ្មងបាទជប់ចាំបន្តិចនេះបងបងសំរេចការមកករណីដែលចុះខនធ្ងរខាងបងបងសំរេចតាមបងមានឡានតែណាជួយហៅមកនៅខាងបងបងនៅខាងខ្ញុំមានឡានតែបងសំលឿនទៅបងនៅខាងខ្ញុំបាទហ្នឹងហើយនៅខាងពញាពុនស្អីទៅពញាពុននៅខាងខណ្ឌប្រែភ្នៅហ្នឹងសូមឲ្យសមាជិកឆ្លានពេទ្យអន្តរការគុំផងមើលសភាពជនរងគ្រោះរបួសធ្ងន់ខ្លាំងឬថាមានក្មេងបាទដូចជាករណីនេះម៉ូតូប៉ះជាមួយរ៉ឺម៉កមិនដឹងទេបងប្អូនមកយើងណាហើយមើលសភាពមើលទៅមានធ្ងន់ធ្ងរខ្លាំងមែនតើបាទនេះចាលោកបាយពេញទាំងអស់ចឹងនិយាយថាចេះដឹងតាពញាពុនប្រែភ្នៅស្ដាប់បងអូនស្រីម្ដងទៀតមើលថាទីតាំងនៅណាចានេះគឺសង្កាត់ចាំពញាពុនហ្នឹងវាធំចាអញ្ចឹងសួរចំណុចគាត់ហ្មងណាចាហ្នឹងហើយអរគុណណាប្រិមត្តយើងឡានពេទ្យសូមឡានពេទ្យជាបន្តបានចាយីសូមបន្តចាហ្នឹងហើយបើសិនជាលោកអ្នកដែលគាត់នៅកន្លែងការផ្ទាល់ណាជួយតាក់តមកប្រាប់ព័ត៌មានលម្អិតផងថានៅភូមិឃុំភូមិអីគេប្រិមត្តស្ដាប់មកពួកអីយើងដឹងតនៅពញាពុនទេហើយពញាពុនមិនទូចណាបងប្អូនកាលនេះគណៈចរាចរណ៍រវាងម៉ូតូប៉ះជាមួយនឹងលម្អហើយបឋមមានជនក្នុងគ្រួសារលម្អនៅកន្លែងការហាត់យើងតាក់តងទៅកាន់លពូប៉ូលីសជូនប៉ុន្តែតទៅយើងបានទីតាំងលម្អិតច្បាស់
ដែរណាបងប្អូនចាអរគុណហើយបើបានអីបន្ថែមយើងនឹងផ្សាយនៅខាងភូមិបឹងណោះចាទីតាំងនៅខាងភូមិបឹងសង្កាត់ពញាពុនខាងខណ្ឌបៃភ្នៅរាជធានីភ្នំពេញកណ្ដាលម៉ូតូបច្ចុប្បន្ននៅលម្អជនរងគ្រោះមាននៅកន្លែងកាត់ហេតុដេញតាក់តងទៅកានលពូប៉លីនៅខាងឡានប៉ែជួនអរគុណសូមបន្តតែម្ដងបងប្អូនចាចាហ្នឹងហើយបងតាឥឡូវខ្ញុំសូមបញ្ជាក់សួរបងបន្តិចថាចុងក្រោយដែលបងតាក់តងមក ABC ហ្នឹងណាមុនដល់មកតាក់តងមក ABC ហ្នឹងអាញាធរភូមិឃុំគេមានបានចុះមកម្ដងទៀតធ្វើការហាមឃាត់គាត់អត់ទេអឺអាញាធរភូមិឃុំគាត់អឺដឹងទៅទទួលស្គាល់ថាផ្លូវអឺដើរនេះមានតាំងពីសម័យសម្ដេចបន្តបានអញ្ចឹងណាចាចាតែបងសពថ្ងៃហ្នឹងផ្លូវហ្នឹងនៅតែដើរទេបន្តែស្រាប់ពេលខ្លះទៅគាត់យកលបងយកមកដាំអត់មានអាញាធរមានច្បាប់ណាមកដាំទេគាត់ដាំតែគ្រួសារខ្លួនគាត់គាត់ពូក្នុងសសរក្នុងសសរដូចក្នុងវីដេអូខ្ញុំដាក់ទៅហ្នឹងចឹងណាគាត់អត់មានអាជ្ញាធរមានច្បាប់ណាមកដាំទេគាត់អាងបោះកពូលគាត់ថាអញក៏មានបោះកពូលដែរអញធ្វើខ្លួនអញក៏បានដែរចឹងណាចាបោះកពូលហ្នឹងបោះឲ្យគេហ្នឹងតលាការកពូលបោះចៅក្រមបោះកពូលថាចេញគាត់ដែលចេញមកលើកមុនប្រាប់ថាឲ្យខាងម្ដាយបងនោះប្រកូលអីវិញហ្នឹងមែនតាំងពីទីប៉ុន8ហ៎ប៉ុន្តែអាជ្ញាធរឃុំឃុំគាត់អត់ទទួលស្គាល់ទេព្រោះខ្លងគាត់ស្រុកដឹងតាំងពីដើមមកអត់គាត់កពូគាត់កាត់អត់មានមើលអ្នកធ្វើការខាងក្រោមទេគាត់កាត់តាមខ្សែគាត់ព្រោះគេមានក្មួយស្រីគេនៅធ្វើការនៅហ្នឹងចាហើយបងឲ្យខ្ញុំសុំបញ្ជាក់ម្ដងទៀតណាអញ្ចឹងបានថាផ្លូវតតឹង3ម៉ែត្របណ្ដោយ13ម៉ែត្រហ្នឹងគឺជាផ្លូវដែលមានតាំងពីសង្គមមកមែនផ្លូវលៀបថាយើងទិញដីនៅហ្នឹងឲ្យគេຕົកអាបានម៉ែត្របានម៉ែត្រឲ្យយើងដើរទៅហ៎អត់ទេអត់ទេមានទីមុនហើយតាមឲ្យខ្ញុំទិញមានដើមខ្វិតនៅកណ្ដាលមួយដងងាត់ដើមខ្វិតទៅគាត់ចាប់បានបកករឿងធ្វើទៅមកបាត់មកអឺណោះឥឡូវនឹងធ្វើមិនទៅពួកបងមានដាក់ពាក្យប៉ណ្ដឹងឡើងទៅតុលាការឯងឡើងទៅទេឡើងអឺគ្រួសារខ្ញុំអត់ដែរប៉ណ្ដឹងទេប៉ុន្តែថ្មីថ្មីនេះគាត់ប៉ណ្ដឹងគ្រួសារខ្ញុំតើ2021ទៅតុលាការខេត្តតកែវថាគ្រួសារខ្ញុំជេរប្រមាថជាសាធារណៈហើយថ្មីថ្មីនេះឆ្នាំ2023នេះតុលាការចេញដីកាមកចាប់ខ្លួនបងស្រីខ្ញុំដែលអត់មានទោសទណ្ឌអីតែរឿងផ្លូវដើរចាចេញដីកាមកចាប់ខ្លួនជាប់គុក3ខែសងជំងឺចិត្ត100,000រៀលអឺហើយហើយចឹងហ៎តែបងអាសងជំងឺចិត្តហើយនឹងជាប់ពន្ធនាគារនឹងជាប់ហើយអស់ហ่ะគេចេញមកហើយប៉ណ្ណេតែថាបងស្រីខ្ញុំគាត់ចេញពីផ្ទះចឹងមកទៅដល់ថ្ងៃចូលឆ្នាំចិនហ្នឹងចែទៅទៅថ្ងៃចូលឆ្នាំចិនហ្នឹងចែបងទាំងអស់ហ្នឹងយើងអាចដាក់ពាក្យប៉ណ្ដឹងតវ៉ាវិញបានអញ្ចឹងណាបាទយើងដឹងតោះបានណាហើយបើទៅណាបើតុលាការចេះគេទៅសិក្សាតុលាការនេះហើយបងឯងខ្ញុំដឹងទៅណាបានមានខ្ញុំតេតទៅ ABC ដើម្បីឲ្យបងប្អូនធ្វើការនៅក្នុងស្រុកខ្មែរដែលដែលទិញដីក្នុងផ្ទះអត់ខ្លៅដើរតែបងប្អូនឃើញបានអត់ចាខ្ញុំគូសាខ្ញុំទិញតា2002ដើរ14ឆ្នាំហើយបានគាត់មករករឿងហើយបងសុំខ្ញុំសុំតិចនៅក្នុងវីដេអូនៅក្នុងវីដេអូហ្នឹងមានឃើញចាស់2នាក់ស្រីហ្នឹងគាត់ខាងណាចាស់2នាក់ស្រីហ្នឹងម៉ែខ្ញុំចាស់2នាក់លើកដៃចាស់ផ្ទះហ្នឹងអាហ្នឹងម៉ែខ្ញុំអូគាត់ចាប់ផ្ទះគាត់មួយប៉ិនជេណាហ្នឹងអ្នកបកករឿងឯងអូចាគាត់ធំពីរហ្នឹងអាហ្នឹងពីរអ្នកបងប្អូនបកកើតចាមួយឈ្មោះហាត់ចន្ទាអ្នកផ្ដឹងមួយទៅបងស្រីឈ្មោះហាត់ស្រៀងចាបងស្រីនេះមុនឡាយបងអត់ទៅអីទេឥឡូវបងឡើយទៅជាមួយហើយបងហ្នឹងគាត់ទៅជាលេងដឹងខុសត្រូវដឹងតែជេយ៉ាងដែរទៅពីមុនគាត់អត់អីទេគាត់ដឹងមុនដឹងបាបដែរឥឡូវទៅជាចឹងអស់ចាបងចាហើយដីហ្នឹងមកជួរហ្នឹងពីមុននៅតែបងប្អូនគេយើងទៅតែដល់ពេលហើយពូដែលគាត់ត្រូវទៅនៅបាត់ដំបងហ្នឹងគាត់ក៏លូកឲ្យបងគាត់ទៅនៅបាត់ដំបងបាត់គាត់រួចកាត់រួចផុតដើមណាចាគាត់ប្តឹងមួយពូហ្នឹងតាមប្តីហ្នឹងប្តឹងមួយពូតាំងឆ្នាំកៅជាងដល់ពេលដែលប្តឹងឆ្នាំកៅជាងទៅតុលាការខេត្តតកែវហ្នឹងចុះមកចែកវាស់វែងបើកផ្លូវឲ្យហាត់ចន្ទានៅខាងមុខ
បើកផ្លូវខាងកើតតាមផ្លូវចាស់ដដែលហ្នឹងតទៅ3ម៉ែត្របណ្ដោយដល់3ម៉ែត្រកន្លះទុកឲ្យឈ្មោះលោកជឿងប្រើប្រាស់ចេញចូលទៅក្នុងជាតិចា៎ពូពុកក្នុងกระดาษហ្នឹងឲ្យស្រាច់និយាយតែกระดาษស្នាមហ្នឹងគឺមានទាំងអស់តែគាត់ថាគាត់អនុវត្តអត់អនុវត្តតាមបាទមានទាំងអស់ប៉ុន្តែគាត់មកមុនกระดาษហ្នឹងរហូតចាប្រដឹងគ្រួសារខ្ញុំ7ឆ្នាំ2ខែជាងថ្ងៃនេះចាចាចាហើយអញ្ចែបងអញ្ចែដែលសាតាចុះខាងមកមានមេធាវីមានអីដែលត្រូវដាក់ពាក្យប្រដឹងតមានមេធាវីមានអីអត់ទេឡូវនេះខ្ញុំអត់តន់មានមេធាវីអីទេតែថាគាត់ខ្ញុំចង់ដឹងខ្ញុំចង់ឲ្យចែកសពតែថាគ្រាន់តែទំនាស់ផ្លូវដើរមិនក៏មានចេញទៅការចាប់ខ្លួនបងស្រីខ្ញុំដាក់គុកតើបងស្រីខ្ញុំមិនអាចជេរប្រមាថមើងងាយវីដេអូទូទាំងប្រទេសខ្ញុំផុស Facebook អ្នកណាក៏ដឹងតែគាត់ប៉ិនជេរម៉ែខ្ញុំដែរចាបងម៉ែខ្ញុំលើកដៃចំពោះគាត់មើលចែកមើលវីដេអូមើលរូបភាពតែសំខាន់នៅក្នុងกระดาษពាក្យប្រដឹងដែលគេប្រដឹងហ្នឹងយើងមើលថាពីបត់អីគេអញ្ចឹងណាបងគាត់ក៏ដាក់ជាបាទប្រមាថជេរជាសាធារណៈហើយបាទដាក់ប្រមាថជេរជាសាធារណៈយ៉ាងម៉ងចាបាទហើយនំតាជេរមានជាប់ទោសដល់អ្នកទោសព្រមតន់ចាហើយបើវីដេអូផ្ទាល់អត់មានឃើញម៉ែខ្ញុំជេរគាត់ជេរហើយគាត់ទៅអល់ធ្លះម៉ែខ្ញុំចង់ខ្វាក់ណែអឡែងចែបងចែដែលសាតារឿងនឹងវាឡើងដល់តឡាការឡើងច្រើនដងហើយអឡែងចែបងចម្រើនបាយជួយឲ្យលេខខាងពូសហឬមកខាងលេខមេធាវីសំណត់ចាឲ្យតែកាន់បងប្រុសបន្តិចដែលសាតាបងប្រុសក៏ប្រាប់ថាគាត់អត់ទាន់បានដាក់ពាក្យបណ្ដឹងតបតឬមកក៏មេធាវីក៏គាត់អត់មានដែរពិសីហើយក៏ប្រាប់ថាឥឡូវហ្នឹងពួកគាត់ដឹងថាត្រូវធ្វើម៉េចទេដែលសាតាសម័យតែយើងក៏យើងប្រមាថដែរដែលសាររឿងរបស់ពួកគាត់នឹងវាឡើងដល់តឡាការឡើងប្រមាណដងហ្នឹងក៏តែតាំងពីឆ្នាំ2016មកដល់ឥឡូវឡើងតឡាការរហូតឡើងតឡាការចាំមុខហើយដែលសាតារឿងដីធ្លីប៉ុណ្ណឹងរឿងផ្លូវដើរផ្លូវចូលនឹងឯងដូចនៅព្រៃវែងហ្នឹងរឿងព្រំដីហ្នឹងមិនដល់ថ្នាក់3ម៉ែត្រអញ្ចឹងផងកញ្ញាវិស័យតាមមិនតិចណាតែបងប្អូនកັບសម្រាប់គ្នាបានណានៅព្រៃវែងដូចជានៅស្រុករបស់ខាងសាលាដែរនេះចាំមើលថារឿងព្រំដីរឿងដីដើរឆ្លងកាត់អីនេះគឺអាហ្នឹងបើសិនជាយើងមានការយកយល់អ្នកភូមិលបងជួយមានការយកយល់អាហ្នឹងនោះនៅស្រុកហីតែបើសិនជាគាត់អត់យកយល់ប្របាក់ហ្មងចាបើថយម្នាក់មកចំហ៊ានតាំងពីដើមមកអត់សូវអីអត់ខាតពេលទៀតតែប្របាក់ថាមកគាត់ចង់ឈ្នះចង់ចាញ់ចាអីចង់និយាយថាចែបើគាត់នៅផ្លូវមុខជាងគាត់គ្រាន់តែគិតប៉ុណ្ណេះបើសិនជាគាត់នៅក្រោយអ្នកផ្លូវមុខគេបិទគាត់វិញគាត់ដើរទៅតាមផ្លូវណាគាត់អត់គិតត្រង់ចំណុចហ្នឹងតែមើលគាត់ឌូនោះតាំងពីទៅសអផងវីដេអូមានទៅសអផងអីផងមានអត់ផងមានដីក្ហមផងគាត់រៀបចំឡើងមកស្អាតណាចាតែគម្រោងរបស់គាត់ធ្វើលបងបិទយកទៅហ្មងហើយចាអ្នកនៅខាងក្រោយគេដើរតាមណាប្រឹងបិទគេនៅម្លប់ហ្នឹងក៏មិនហ្នឹងហើយអាចចង់និយាយថាប្រហែលឆ្នាំដែលខាងតឡាការគេចេញមកថាដីហ្នឹងគឺឲ្យខាងអ្នកនៅខាងក្រោយហ្នឹងគាត់មានសិទ្ធិក្នុងការឆ្លងកាត់គាត់អត់មានដែរនិយាយទេស្អាប់ទៅដល់2010ដូចជា2018ខាងតឡាការគេចេញមកប្រាប់ថាឲ្យខាងគាត់ឲ្យខាងបងប្រុសនេះខាងបងប្រុសដែលតាក់ទងមក ABC ហ្នឹងណាចាម្ដាយរបស់គាត់ហ្នឹងត្រូវបកគោដីហ្នឹងទៅឲ្យខាងម្ចាស់ដីដែលនៅខាងមុខហ្នឹងវិញគាត់លើកអាហ្នឹងយកមកប្រើប្រាស់តែម្ដងព្រះមន្តសាមានអីចូលរួមអាចចូលរួមបាននៅក្នុងកម្មវិធីឲ្យផ្ដល់ជាមតិបោជូនទៅកាន់បងប្រុសផងតែគ្រាន់តែថាបើសិនជាកំណត់បោះសិពើអាហ្នឹងបើសិនជារឿងឡើងដល់តឡាការហើយយើងក៏ប្របាក់នៅក្នុងការលូកដៃឬមកក៏អីដែរសម្បត្តិសមត្ថកិច្ចក៏គាត់អាចលូកដៃបានដែរព្រោះអីវាផុតដៃហើយឡើងដល់តឡាការហើយចាហ្នឹងហើយអញ្ចឹងយើងមានតែឲ្យលេខខាងមេធាវីអ្នកដែលគាត់ដឹងច្បាប់គឺតាក់ទងទៅនឹងរឿងហ្នឹងទៅហើយសូមឲ្យខាងព្រះមន្តសាក៏ជួយចូលរួមមកបន្ថែមផងតាមរយៈលេខទូរស័ព្ទរបស់យើងទាំង3ខ្សែហើយនឹង app របស់យើងដែលកំពុងឡាយចាសូមព្រះមន្តជួយក៏ចូលរួមចាព្រះមន្តជួយវិរិយសុលពូបាទចាប់ចូលរួមមកតិចនៅសុំសុំជើងពូសុំជើងបាទគឺថាតឡាកាពូមកផ្ទៃហ្នឹងគេតឡាកាក្រមហ្នឹងកាត់ទៅឲ្យបុគ្គលម្នាក់នៅក្នុងនោះឲ្យមិនក៏មកកាត់អញ្ចឹងទូទៅយ៉ាងម៉េចចាគឺថាច្បាប់ហ្នឹងយ៉ាងម៉េចគេបើថាកាត់អញ្ចឹងទេចាំបាច់ឲ្យអ្នកក្រមទៅទៅអីទៅតឯងទៅចាលោកពូមានអីទេពូនិយាយតែទីឡាបាត់ជាពលរដ្ឋធ្វើឲ្យកំហើយតាំងពីសម្ដេច
ដើមប្រកាសឲ្យបានហើយបានមកលេងទៀតទៀតខ្លួនចិត្តឲ្យស្រឡាញ់តាវិញហើយបាត់ងាប់ឲ្យស្ដាប់ទៅក្បាលមកខាងយ៉ាងតឡាការទួងអាប់ទៅនៅក្បាលកាន់ច្បាប់ហើយមកកាប់ចុះបងនៅត្រង់អីឥឡូវបងនៅត្រង់អីចាពូអកលពូណាបានពីពលរដ្ឋប្រាប់ប្រាប់អង្គនឹងបើតែឯងដឹងតែឯងចឹងទៅបាត់ចាប់តាំងអាត្រមអីបាត់មិនបាត់ចូលទៅត្រង់អីគុញអីចាចាពូអរគុណសម្រាប់ព្រះលពូអរគុណណាស់សម្រាប់ការចូលរួមព្រមយើងនោះអាចចូលរួមជាបន្តទៀតរឿងហ្នឹងណា0920602310ចាតែមកយំឆ្ងល់ត្រង់ហ្នឹងចាឆ្ងល់បើលពូដែលគាត់ចូលរួមមិញណាឆ្ងល់ថាតាំងពី2016មកតឡាកាសាលាដំបងខាងតកៅចាស់ហ្នឹងគាត់បានសម្រេចឲ្យខាងប្រជាពលរដ្ឋដែលគាត់នៅខាងក្រោយហ្នឹងមានសិទ្ធិនៅក្នុងការដើរឆ្លងកាត់ផ្លូវហ្នឹងចុះហេតុអីមកដល់2018មិនក៏ចេញមកផ្សេងចឹងចានេះសុំខមមិនក្នុង app មួយទេវាខាងបង្គុនបើណាដូចមិនស្គាល់ចរិតប្រជាជនខ្មែរខ្លះចាដឹងមួយទឹកក៏បំពេញយកដែរខ្ញុំធ្លាប់រងគ្រោះដែរច្បាប់ស្រាវជាងលុយចាអត់យល់អត់យល់មែនអត់យល់គាត់ថាគាត់ហ្នឹងក៏ធ្លាប់រងគ្រោះរឿងហ្នឹងដែរអូដែលមិនស្គាល់ចរិតប្រជាជនខ្មែរខ្លះដីមកទឹកមិញគ្នាពិសេសអត់ថាម៉េចដីមកទឹកអូចឹងដីមកទឹកក៏បំពេញយកដែរខ្ញុំក៏ធ្លាប់រងគ្រោះតែច្បាប់ស្រាវជាងលុយហ្នឹងចឹងអានស្អីទេតែមិនយកចិត្តទុកដាក់ចឹងអើអត់ទេមែនទេអត់យល់ណាស់ដែរមិនថាមិនយកចិត្តទុកដាក់ចិត្តមានហ្មងចឹងនិយាយថាអញ្ចែបងវាមិនមែនដូចយើងដូចបងឯងនិយាយទាំងអស់នោះទេការប៉ັດច្បាប់វាមិនមែនសត្វតែស្រាវជាងលុយទេហើយករណីនេះក៏យើងគង់ឆ្ងល់ដែរចុះបើសិនជាច្បាប់ស្រាវជាងលុយចុះការ2016ហ្នឹងគេយកលុយជាសំខាន់មែនបងព្រោះ2016ហ្នឹងគេបានបែងចែកឲ្យខាងប្រជាពលរដ្ឋដែលគាត់នៅផ្ទះខាងក្រោយហ្នឹងគឺគាត់មានសិទ្ធិនៅក្នុងការដើរឆ្លងកាត់ដីហ្នឹងតែយើងមិនឆ្ងល់ថា2018មកខាងតឡាការហ្នឹងគឺសម្រាប់ឲ្យខាងដី3តែតឹង3ម៉ែត្របដោយ13ម៉ែត្រហ្នឹងឲ្យមកខាងអ្នកមុខវិញតែឲ្យអ្នកមុខមានសិទ្ធិតែចេះអ្នកក្រោយគ្នាធ្វើមិនទៅហើយណាមួយនៅក្នុងប្លង់ដែលគាត់ទិញលក់ដីពីមុនមកហ្នឹងគឺមានផ្លូវចេញចូលហ្នឹងឯងដឹងហើយស្រាប់ឲ្យឧទាហរណ៍ខ្ញុំទិញដីពីបងចម្រាស់ហ្នឹងពីស្័យឧទាហរណ៍ថាបងចម្រាស់នៅមុខពីស្័យនៅកណ្ដាលបើសិនជាខ្ញុំទៅទិញដីពីពីស្័យនេះពីស្័យប្រាប់ថាអត់ទេអ្នកមុខនេះគេបើកផ្លូវខ្ញុំតែញ៉ៃតែបើសិនជាពិសេសប្រាប់ថាចាស់រងថ្ងៃខ្ញុំអត់មានដើរតាមណាឯងបងខ្ញុំនៅវៀងពីណាពីណីមកពួកឯងអ្នកមុខនឹងគេអត់បើកផ្លូវខ្ញុំក៏អត់ទិញដែរទោះខ្ញុំមានលុយតិចឬមួយក៏មិនក្តីខ្ញុំសុខចិត្តទៅរកទីតាំងផ្សេងតែខ្ញុំពិបាកផ្លូវចូលមកហើយគឺពិបាកហ្មងតែនេះពិបាកផ្លូវចូលប៉ុណ្ណឹងហើយគាត់នៅតែទិញមិនកើតបានទេថាពីមុនមកគឺវាស្រួលហើយមានផ្លូវចូលមានឯកសារច្បាស់លាស់ត្រឹមត្រូវសូម្បីតែអាជ្ញាធរភូមិឃុំក៏គាត់ទទួលស្គាល់ថាផ្លូវហ្នឹងគឺមានតាំងពីដើមដែរចាណាអាឡូជំរាបសួរចូលអត់ហើយហ្នឹងឯងពីចាប់ចាប់មែនមកស្គាល់ចាខ្ញុំទៅតែមកលើពូចូលមកតែអង្គមិនមកបាត់តោះត្រៃវិញទាំងអស់អញ្ចឹងត្រៃមករឹករឹងអាម៉ាន់តិចទៅតោះទៅជាវាយចាប់ទៅរឹងត្រង់ចាប់ចាប់ហើយវាយចាប់ចាស់ហ្នឹងចាទៅតែអញ្ចឹងប៉ាន់ហ្នឹងចាំតែរយស្គាល់អញ្ចឹងថាប្រឹងតោះត្រៃចាញ់ហើយវិញទៅចាស់ហើយខ្ញុំចង់មកតាមតាមតាចាប់ពីអាចចង់ក្រោយចង់មកពូលឲ្យម្ចាស់ទៅរួចចាបាទបងអរគុណច្រើនមានទៀតអរគុណលពូណោះចាសុំប្រិមមជិះក៏ចូលរួមមនុស្សទៀតជម្រាបសួរពូបាទសួរបងចាចាសុំជួយខ្ញុំទៅទៅនិយាយពូស្ដាប់សាច់រឿងអញ្ចឹងទៅដើររហូតដល់ចង់បញ្ចប់ណាចាវាពេលនិយាយសាលាការវាចប់បាទចាចាអូយដូចជារអាអ៊ូណាពូអាឡូពូថាអាពូអោយអោយយ៉ាងតាជាសើឬឡើងវិញដូចនឹងណាណៃទេចាំដែរក្មេងមកដល់ហើយចាអូដាក់ទៅវិញនៅសុំប្រឹងមកជិះមនុស្សទៀតអាឡូជំរាបសួរបាទជំរាបសួរបាទ
ខ្ញុំសូមទៅរឿងចូលរួមក្នុងរឿងមួយដែរបើទៅទីហោតាទៅសិក្សាមកខ្ញុំក៏មានចឹងដែរចាពេលទៅពេលដែលគេពេលដែលគេធ្វើផ្លូវហ្នឹងទៅកាន់តែការទៅតោះបើកាន់ទៅត្រង់តែទីការទៅតោះតោះហ្នឹងអាចតែគេទៅមុខតែគេនៅក្រោយតែពេល